ែបងចង់ឲ្យលោកប៊ុនថនចៃម្លែកពីបាត់សោទៅប្រកាសគួននៅប្រទេសបារាំងតិចទាំងការទៅវឹកហាត់ផ្ទាល់ក៏ដូចជានៅពេលប្រកួតពេលប្រកួតនៅក្នុងកីឡាករ State of Front គេថាមានអ្នកទស្សនាច្រើនមែនទែនអត់ឃើញថាវាផ្លៃដែរនៅពេលដែលលោកជាអតពលកម្មជាឲ្យទៅចូលក្នុងប្រកួតអីចុងកាមេរ៉ារបស់អូឡាំពិកទៀតនៅពេលដែលការរត់លើកទី1របស់លោកតើតើលោកអាចចែកម្លែកពីទឹកចិត្តឬក៏អារម្មណ៍របស់លោកផ្ទាល់បាទនិយាយរួមទៅបបផ្សោតរបស់ខ្ញុំគឺភ័យខ្លាំងមែនទែនក្នុងការប្រកួតហ្នឹងគឺវាជាការប្រកួតធំមនុស្សច្រើនកីឡាកររាប់ម៉ឺននាក់រាប់ពាន់នាក់អញ្ចឹងខ្ញុំមានអារម្មណ៍ភ័យខ្លាចថាខ្ញុំមិនអាចធ្វើបានល្អតែទោះជាយ៉ាងណាក៏ដោយគឺខ្ញុំខិតខំប្រឹងប្រែងមកខាត់ខិតខំប្រឹងប្រែងប្រកួតខ្ញុំតាំងចិត្តថាខ្ញុំមកតំណាងប្រទេសគឺមានតែខ្ញុំម្នាក់គត់ដែលជាកីឡាកររត់តំណាងឲ្យប្រទេសជាកូនខ្មែរម្នាក់អញ្ចឹងខ្ញុំទៅតែតាំងចិត្តថាធ្វើម៉េចរត់ឲ្យដល់ទីរត់ឲ្យបានល្អក្នុងការប្រកួតហ្នឹងអញ្ចឹងហើយបបផ្សោតដែលខ្ញុំទទួលបានហ្នឹងគឺភាពភ័យខ្លាចអញ្ចឹងខ្ញុំនឹងយកភាពភ័យខ្លាចហ្នឹងមកអប់រំកូនក្មេងឬក៏កូនសិស្សជំនាន់ក្រោយកូនចៅជំនាន់ក្រោយឲ្យយល់ដឹងថាវាមិនមានអីជាបញ្ហាទេទោះបីជាការប្រកួតហ្នឹងធំយើងចាញ់គេឬយ៉ាងណាក៏ដោយយើងកុំខ្លាចឲ្យតែយើងខិតខំប្រឹងប្រែងប្រថាត់ឲ្យតែយើងតាំងចិត្តមោះមុតក្នុងការប្រកួតលទ្ធផលល្អនឹងបានមកបាទជាស្ដីចង់ខ្ញុំចង់ដឹងហើយស៊ីម្រៅជាងនេះបន្តិចនៅពេលដែលទៅប្រកួតប្រឡងប្រជែងជាមួយកីឡាករសិលលំដាប់ ranking ពិភពលោកចឹងហើយនៅពេលដែលការវឹកហាត់ក៏អាចថានឹងនៅទីលានជាមួយគ្នាថាតើបានបត់ពិសោធន៍ពីគេច្រើនដែរទេនៅពេលដែលយើងវឹកហាត់ក៏ដូចជានៅពេលដែលយើងប្រកួតបាទបានច្រើនបានច្រើនមែនគឺពួកគាត់ហាត់ច្រើនណាស់យើងមើលឃើញការវឹកហាត់របស់គាត់នៅក្នុងទីលានវឹកហាត់យើងមើលឃើញភាពក្លាហានរបស់គាត់នៅក្នុងទីលានប្រកួតយើងក៏មើលឃើញពីភាពភ័យខ្លាចរបស់គាត់ក្នុងការប្រកួតដែរព្រោះអីមិនមែនគាត់មិនខ្លាចគេទេមិនមែនគាត់មិនភ័យទេភ័យដូចតែគ្នាទេអញ្ចឹងហេតុអីបានគេប្រកួតបានហេតុអីជំនការគាត់បានមេដៃមាសគាត់ធ្លាក់មកអត់បានវិញដោយសារអីគឺភាពភ័យខ្លាចនេះហើយជាចំណុចដែលខ្ញុំបានទទួលបទពិសោធន៍ហើយការបង្ហាត់វាមានច្រើនខ្ញុំមិនអាចបញ្ជាក់លម្អិតពីចំណុចហ្នឹងខ្លាំងឯងយើងអាចលើកជាចំណុចតូចៗមួយដើម្បីឲ្យយល់ថាវាមានចំណុចណាខ្លះបាទដល់ឡែកក្រៅពីការប្រកួតវិញចង់សួរថាតើលោកប៊ុនថនបានចែករំលែកក៏ដូចជារាប់អានមិត្តភក្តិថ្មីថ្មីច្រើនដែរទេនៅក្នុងការប្រកួតអូឡាំពិកបាទច្រើនណាស់ច្រើនណាស់ជាពិសេសកីឡាករលំដាប់ពិភពលោកជាពិសេសក្រុមកីឡាករផ្សេងផ្សេងទៀតដូចជាកីឡាករ Quincy Wilson ថ្មីជាងគេលំដាប់ពិភពលោកនៅក្នុង Track and Field រូបប៉ុណ្ណឹងហ្នឹងគាត់បានរស់រាយរាក់ទាក់មែនទែនជំនឿអាមេរិកគាត់ឲ្យពីនខ្ញុំមួយហើយកីឡាករបាល់បោះកីឡាករហែលទឹកលំដាប់ពិភពលោកមេដាយមាស4ហ្នឹងរបស់បារាំងហ្នឹងមានកីឡាករច្រើនទៀតខ្ញុំភ្លេចអស់ហើយតែដឹងថារាប់អានគ្នាបានច្រើនបានច្រើនបាទហើយដូចខ្ញុំឃើញវីដេអូរបស់លោកប៊ុនថនផុសនៅលើ Facebook ដែរគឺថាដូចជារំជាមួយនឹងក្រុមអតពលិកខាងមកពីខាងអាហ្វ្រិកថែមទៀតបូស្វាណាបូស្វាណាបូស្វាណាហ្នឹងគឺគាត់បានមេដាយមាសលើចម្ងាយ200ម៉ែត្រ200ម៉ែត្រហើយមុននឹងប្រកួតពួកគាត់សុបាយរហូតគាត់រំរហូតគាត់ដើម្បីបំបត្តិ stress គឺជាចំណុចមួយដែរគឺឲ្យកីឡាករគ្រូអង្វឹកឲ្យកីឡាករសុបាយរហូតរំរហូតអញ្ចឹងហើយបានពួកគាត់ជាប្រទេសក្រីក្រមួយប៉ុន្តែគាត់អាចប្រកួតបានមេដាយមាសអូឡាំពិកគឺថាគាត់មិនដាក់គ្រូអង្វឹកគាត់មិនដាក់សម្ពាធឲ្យកូនសិស្សទេចាញ់ឈ្នះជារឿងធម្មតាអញ្ចឹងគាត់ធ្វើលក្ខណៈថាឲ្យសុបាយសុបាយបានរំលេងសម្ប័យតែខ្ញុំក៏នៅពេលដែលរំទៅវាភ្លេចបាត់ទុកកង្វល់បាត់ឆៃខ្លាចបាត់អីដែរបាទបាទចុះគាត់ថារឿងទាំងនេះអាការដែលយើងរីករាយជប់ជុំគ្នានេះបានចែករំលែកពីវប្បធម៌ទៅវិញទៅមកដែរទេបានបានយើងបានចែករំលែកគេសួរយើងមកពីប្រទេសណាយើងរ៉ានានេះទុំជាតិយើង
មកពីប្រទេសខ្មែរកម្ពុជាអញ្ចឹងទៅនេះអង្គរវត្តយើងឲ្យយើងគាត់មើលថាអង្គរវត្តយើងបើកអ៊ីនធឺណិតមើលថាអញ្ជើញគាត់ទៅលេងអង្គរវត្តឲ្យទស្សនាតំបន់ទេសចរដល់ល្បីរបស់យើងអញ្ចឹងណាបាទអញ្ចឹងបាទនេះថាការប្រកួតអូឡាំពិកប៉ារីសដែលលោកប៊ុនថនសម្រាប់ក្តីសម័យទៅប្រកួតនេះគឺបានផ្ដល់ផលប្រយោជន៍ជាច្រើនទាំងតែសម្រាប់លោកផ្ទាល់ក៏ដូចជាសម្រាប់កម្ពុជាផ្ទាល់ផងបាទបាទអូខ្ញុំរៀបរាប់ច្រើនណាខ្ញុំរៀបរាប់ប្រាប់ពីប្រទេសខ្មែរច្រើនណាថាប្រទេសខ្មែរមានសន្តិភាពប្រទេសខ្មែរមានតំបន់ទេសចរស្អាតស្អាតដូចប្រាសាទធំធំសាន់តើវត្តប្រាសាទបាយ័នអីច្រើនណាកលាករទាំងអស់ដែលរាប់អានជាមួយខ្ញុំហ្នឹងគឺខ្ញុំឲ្យគាត់មើលទស្សនាប្រាសាទទាំងអស់បាទចុះជាជំនួយចុងក្រោយតើតើលោកប៊ុនថនមានមោទនភាពបែបណាដែរនៅពេលដែលអាចសម្រេចក្តីសម័យខ្លួនឯងទៅប្រកួតអូឡាំពិកបានហើយក៏ដល់តំណាងជាតិកម្ពុជាថែមទៀតបាទជាមួយនឹងក្តីមោទកភាពនេះគឺខ្ញុំពិតជាមោទកភាពធំមែនទែនសម្រាប់ខ្លួនឯងសម្រាប់ការខិតខំប្រឹងប្រែងរយៈពេល12ឆ្នាំហើយសម្រាប់គេហៅថាការបំពេញក្តីសម័យនេះគឺធ្វើឲ្យខ្ញុំបានចែករំលែកមោទនភាពទៅលើការចែកចំណែកអ្វីដែលខ្ញុំមានអ្វីដែលខ្ញុំយល់ដឹងពីប្រទេសខ្មែរវប្បធម៌ខ្មែរទៅពិភពលោកសប្បាយចិត្តមែនទែនដូចក៏ដូចវណ្ដាដែរវណ្ដាក៏បានចែកចំណែកធំមួយនៅក្នុងការពិធីបាក់វែកតែខ្ញុំក៏បានចែកចំណែកក្នុងការពិធីបាក់វែកទាំងដែរអញ្ចឹងវាមានគ្នាច្រើនចូលរួមក្នុងការចែកចំណែកគឺមានមោទនភាពឃើញថាសកម្មភាពការប្រកួតអូឡាំពិកប៉ារីសឆ្នាំ2024នេះរួមទាំងអតលិកក៏ដូចជាសិល្បករបានធ្វើឲ្យពិភពលោកបាទភ្ញាក់ផ្អើលភ្ញាក់ផ្អើលថែមទៀតអានេះវាអាចថាលោកកន្ធរអាចរំលឹកបានទេចង់ដឹងអារម្មណ៍ផ្ទាល់នៅពេលនៅក្នុងកីឡាថា State of France ហើយនៅពេលហើយពេលនោះឮសំឡេងបណ្ដាច្រៀងតើពេលនោះអារម្មណ៍ក្រុមខ្លាំងមែនទែនខ្ញុំហូកខ្លាំងហើយខ្ញុំប្រាប់កីឡាករថាអ្នកចម្រៀងស្រុកខ្ញុំអ្នកចម្រៀងខ្មែរកម្ពុជានឹងហើយអ្នកចម្រៀងខ្មែរខ្ញុំអូទ្របងអ្ហអ្នកចម្រៀងណែឯងអូគេថាអូអ្នកចម្រៀងណែឯងហេតុអីបានគេមកអញ្ចឹងគេឆ្ងល់គ្រប់គ្នាអញ្ចឹងហើយខ្ញុំរំភើបរំភើបពេកផ្លិចផលវីដេអូអញ្ចឹងហើយគាត់បានថតរូបមួយគ្នាដោយសារតែការងាររៀងខ្លួនហើយសង្ឃឹមថាយើងនឹងអាចបានជួបគ្នាថតរូបជាមួយគ្នានៅថ្ងៃណាមួយគឺថាមានថានេះអីចង់បានជួបគាត់ដើម្បីគេហៅថាអនុស្សាវរីយ៍នៅពេលដែលយើងនៅបារាំងជុំគ្នាចូលរួមក្នុងកម្មវិធីមួយដល់ធំរបស់ពិភពលោកដូចគ្នាលើកកិត្តិយសជាតិដូចគ្នានៅពេលដែលយើងមានរូបថតមួយគេយើងចាស់ទៅយើងទុកអនុស្សាវរីយ៍មើលបាទអរគុណច្រើនលោកប៊ុនថនសម្រាប់ការបកស្រាយបាទអូខេ